អ្នកប្រតិភូអន្តរក្រសួងដឹកនាំដោយឯកឧត្តមច័ន្ទសិទ្ធិរលីខាទីកានៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងឯកឧត្តមនីដមស្នេយខ្វាន់សៀមអគ្គមេបញ្ជាការរងនៃกองយុទ្ធពលខេមរភូមិមេបញ្ជាការបញ្ជាការដ្ឋានវិស្វកម្មអគ្គបញ្ជាការនិងថ្នាក់ដឹកនាំជាច្រើនផ្សេងទៀតគឺបានចុះត្រួតពិនិត្យបង្គោលខណ្ឌសីមានិងផ្លូវខ្សែក្រវាត់ព្រំដែនកម្ពុជា-វៀតណាមនៅក្នុងភូមិសាស្រ្តខេត្តជំនុំ6 ឯកឧត្តមចាន់សុធីបានកោតសរសើរចំពោះមេបញ្ជាការមេបញ្ជាការរងនិងនាយតាហាននាយតាហានរងពលតាហានកងឯកភាពស្ថាបនាថ្នល់លេខ711កងឯកភាពស្ថាបនាថ្នល់លេខ713កងឯកភាពស្ថាបនាថ្នល់លេខ714កងឯកភាពស្ថាបនាថ្នល់ស្ពានលេខ715កងឯកភាពស្ថាបនាថ្នល់លេខ716កងឯកភាពវត្ថុរិរៀងលេខ72 កងឯកភាពស្ថាបនាសំណងការពារជាតិនិងសំណងសិល្បៈការលេខ74កងឯកភាពស្ថាបនាភ្នល់លេខ718កងឯកភាពស្ថាបនាផ្លូវថ្នល់លេខ719ដែលក្នុងរយៈពេលកន្លងមកនេះបានយកគេទុកដាក់ពុះពៀជំនះនៅរាល់ឧបសគ្កាលរបាក់គ្រប់បែបយ៉ាងខិតខំប្រឹងប្រែងធ្វើការស្ថាបនាផ្លូវខ្សែក្រវ៉ាត់ព្រំដែនលើទឹកដីខេត្តប្រៃវែងខេត្តស្វាយរៀង ខេតត្បូងឃ្មុំខេតក្រចេះខេតមណ្ឌលគិរីនិងខេតរតនគិរីរហូតស្រេចបាននៅលទ្ធផលយ៉ាងច្រើនគួរជាទីមោទនៈបំផុតនៅក្នុងឱកាសនោះឯកឧត្តមនាយដំស្នេយខ្វាន់សៀមគឺបានកោតសរសើរនិងវិតម្លាយខ្ពស់ចំពោះសកម្មភាពស្ថាបនាផ្លូវរបស់មេបញ្ជាការមេបញ្ជាការរងកងឯកភាពទាំង9និងនាយតាហាននាយតាហានរងពលតាហានទាំងអស់ ដែលក្នុងរយៈពេលកន្លងមកទោះបីជាស្ថិតក្នុងបរិបទនៃជំងឺ Covid-19 យ៉ាងណាក៏ដោយក៏បណ្ដាកងឯកភាពទាំងអស់បានយកចិត្តទុកដាក់ពុះពៀរជំនះនៅ role ឧបសគ្កាលលំបាកគ្រប់បែបយ៉ាងខិតខំប្រឹងប្រែងធ្វើការស្ថាបនាផ្លូវខ្សែក្រវ៉ាត់ព្រំដែនកម្ពុជាវៀតណាមលើទឹកដីខេត្តប្រៃវែងស្វាយរៀងតំបងឃុំករចេះមណ្ឌលគិរីនិងរតនគិរីរហូតមកដល់ថ្ងៃនេះ សម្រាប់បាននៅលទ្ធផលយ៉ាងច្រើនគួរឲ្យកត់សម្គាល់ជាងនេះទៅទៀតកองឯកភាពទាំង9ត្រូវយុទ្ធទុគដាក់ធ្វើការស្ថាបនាផ្លូវដើរប្រក័ណ្ឌខ្ញប់នៅលក្ខខណ្ឌការស្ថាបនារាល់សំណងកាន់តែឆ្ងាយកាន់តែធ្វើបានល្អស្របតាមគោលនយោបាយកសាងព្រំដែនដែលសម្ដេចនាយករដ្ឋមន្ត្រីបានដាក់ចេញកសាងខ្សែព្រំដែនកម្ពុជាជាប់ជាមួយប្រទេសជិតខាងព្រំដែនសន្តិភាពមិត្តភាព សហប្រតិបត្តិការនិងអភិវឌ្ឍប្រកបដោយចេររាភិបរួមនិងគោលការណ៍កសាងខឿនការបីចិត្តរបស់ប្រជាប្រដ្ឋប្រកបដោយនិរន្តរភាពនិងត្រូវខិតខំបន្តទៀតលើរាល់សំណងឲ្យបានត្រឹមត្រូវតាមបតតានលក្ខណៈបច្ចេកទេសសម្ដែងធានាឲ្យបាននូវសំណងទាំងអស់មានសភនភាពមានទៀងគុណភាពរងមួមជាប់បានយូរអង្វែង និងសម្រាប់បានជាស្ថាបពរយ៉ាងឆប្រះតាមប័ណ្ណបញ្ជាដែលសម្ដេចនាយករដ្ឋមន្ត្រីសម្ដេចវិជ័យសនាតេជោបាញ់នឹងឋានដឹកនាំអគ្គបញ្ជាការដ្ឋាននៃកងយុទ្ធពលខេមរៈភូមិន្ទបានប្រគល់ឲ្យ